បាទយើងវិលមកជួបគ្នាបន្តទៀតលោកអ្នកបាទបន្ទាប់ពីយើងសម្រាកបន្តិចមិញបាទឥឡូវនឹងវគ្គបន្តនឹងសូមឲ្យទូទាំងនិកជនដែលកំពុងតែរងចាំនឹងមើលคลิปវីដេអូអ្នកសវឹងម្នាក់មើលបាទនឹងដូចជាគាត់យ៉ាងម៉េចទេយប់មិញនឹងម៉ោង10ជាងទៅហើយម៉ោង10:30នាទីយប់មិញនឹងស្រាប់តែមានបរោះម្នាក់លោកអ្នកបាទតិចទៀតចេញរូបនេះលោកអ្នកឃើញហើយនោះម្នាក់នេះមើលលឹមលឹមអាវសហ្នឹងបាទគឺគាត់ឈរនោមនៅកដាលផ្លូវហ្នឹងបាទបាទមនុស្សឈរនោមនៅចើមផ្លូវតិចទៀតគាត់ដើរចូលមកទៅមុខមកក្រោយទៅមុខមកក្រោយគាត់នោមយ៉ាងរីករាយរបស់គាត់នៅម្នាក់ឯងចឹងហើយមិនដឹងម៉ូតូមិនដឹងអីនៅណាអត់ទេដើរទេប៉ុន្តែគាត់នៅសម្បឹងត្រួតត្រិតនៅហ្នឹងបាទគេឃើញដើរមុនពេលគេឃើញគាត់នៅទៅហ្នឹងគឺឃើញដើរមកពីខាងផ្សារមន់អាំងបាទហើយសម្បឹងមកដល់ឈរទៅហ្នឹងឈរនោមអីធ្វើឲ្យញឹមដាក់គេជិះទៅមកទៅមកបាទនេះនៅចំណុចចិត្តត្រឡោកបែកលោកអ្នកអាផ្លូវយើងចុះពីអាទំនប់271ហ្នឹង371ហ្នឹង271ត្រឡោកបែកហ្នឹងចុះមកផ្សារមន់អាំងហ្នឹងបាទហើយមួយទៀតផ្លូវបុកមកវងមូល7មករានេះឥឡូវដើរមកដើរច្អុលប្រាប់អ្នកទាំងអស់គ្នាហ្នឹងជិះម៉ូតូជិះឡានហ្នឹងត្រូវមើលអញអញស្រវឹងឯងទៅមើលមែនតែនបាទដើរមកហើយដើរមកចំកណ្ដាលផ្លូវរួចហើយគេចាប់ដើមលូកលូកយកលុយពីក្នុងកប៉ៅតែចង់ខ្លាំងណែស្រវឹងប៉ុណ្ណឹងហើយលុយអត់ខ្វះទេណាវត្តអាវចោលមួយណាអាវនេះអត់មានខ្វល់តម្លៃទិញមិនធម្មតាទេបាទទិញពីក្រៅប្រទេសបាទពីក្រៅប្រទេសនៅចិត្តផ្សារមន់អាំងក្រៅប្រទេសរបស់គាត់ចាទិញអាព្យួរឆាត់គាត់ក្រៅប្រទេសបាទណែមើលលុយលុយឥឡូវមើលលុយផឹកសវឹងប៉ុណ្ណឹងកុំថាអស់លុយអាប៉ុន្តែឥឡូវហូតលុយពីកប៉ៅក្រោយមកឲ្យទូទស្សនិកជនបានទស្សនាមើលតែណែលុយបោកប្រាវនៅក្រៅជាតិដូចរើសបាទហើយទៀតបោកឡើបោកឡើនេះលុកញាត់ខ្លាចវាកប៉ៅនោះវារាក់ពេកបាទបាទបាទតែកដាលផ្លូវហ្នឹងប្រាវលុយឯមើលហើយចង់ខ្លាំងណាស់ណាចង់ខ្លាំងណាស់ងាប់ហើយអ្នកធ្វើការក្រសួងរ៉ាញ់ម៉ូតូក៏មិនដល់គាត់រើសវិញណារើសវិញលុយលុយកុំឲ្យហើទៅណាហើយដល់បន្ទោសខ្យល់ទៅនេះអាខ្យល់នេះពេលឯងបោកលុយវាខ្យល់មកទៀតហើលុយឯងពិបាករើសវិញហើយអ្នកជិះម៉ូតូនេះរើសចាប់ដើមរើសវិញហើយលុយណាក៏ដាក់100 100ក៏ដាក់500ហ្នឹងអើហើយឡានធំធំមកប៉ុណ្ណានៃគេសុកចិត្តបើកជាបាទបើកជាគាត់អត់មានជាពះនេះប្រហែលជាផឹកចំស្រាឈាមខ្លាហ្នឹងទៅគាត់អត់ខ្លាចបាទព្រោះគាត់មានខ្លាចឡានណាទៅវាអូពូឲ្យពូនឹងជាពូនៅផ្ទះណាចង់ស្គាល់ដល់ផ្ទះហ្មងនេះហើយម៉ែវានឹងស្គាល់មុខអត់ម៉ែវានៅផ្ទះនោះវលេងចឹងអីទៅហ្នឹងយ៉ាងម៉េចទៅខូចមុខខូចមាត់គេអ្នកទៅហូបចុកស្រវឹងណែតែគេអត់ធ្វើអញ្ចឹងនោះងាប់ហ្មងយកគេទៅចោលកណ្ដាលខ្មាស់ព្រះអង្គឲ្យព្រះអង្គមិនព្រះអង្គធ្វើចឹងព្រះអង្គមិនទាន់បាត់ចង់មិនទៅមកផឹកទៀតទៅមកឈរកណ្ដាលផ្លូវធ្វើអីប៉ុណ្ណឹងចោះកុំឲ្យទូទាំងនិកជនឃើញយូរពេកព្រោះគាត់លេងនោមទាំងកណ្ដាលវាអញ្ចឹងគេរបស់ណាគេវាគេដូចឯងណែហ្នឹងជើនិយាយយូរនេះទៅនោមចឹងធ្វើអ្នកក្លាហានដោះអាវវត្តចោលអីបាទឥឡូវនេះសូមបញ្ចប់រឿងពូម្នាក់គាត់ស្វឹងស្រាបោកលុយចោលនៅកណ្ដាលផ្លូវបាទព្រោះគាត់ផឹកចំស្រាឈាមខ្លាព្រោះគាត់អត់ខ្លាចឡានសោះបាទឥឡូវនេះយើងមើលទៅមើលនារីម្នាក់ទៀតបាទនារីនេះសាច់ខ្ចីណែសាច់សខ្ចីហ្មងចាបាទប៉ុន្តែមិននឹកស្មានថាមិនដឹងជាគាត់មានវិបត្តិអីបានជាកើតទៅជារឿងរ៉ាវមួយចង់ឲ្យប៉ូលីសចាប់ទៅវិញខ្ញុំឆ្ងល់បាទនាងស្អាតមែនតើបាទមើលឃើញនេះនេះឃើញនេះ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 ឃើញមើលទេទស្សនានេះទៅសុំទស្សនាដែលប៉ូលីសទៅចាប់ដៃតាមពិតនាងយកដុំថ្មហ្នឹងទៅគប់គេគប់ឯងនៅកន្លែងផ្លូវហ្នឹងនៅកន្លែងចំណុចយើងផ្លូវហ្នឹងផ្លូវ438កែងនឹងផ្លូវ163នៅក្នុងសង្កាត់បឹងកេងកងទី3ខណ្ឌចំការមនបាទនៅជិតកន្លែងហាងមួយគឺហាងអស់កង្វល់ បាទចិត្តហាងអស់កង្វល់ដែលទៅអស់កង្វល់ទេ អត់ នេះត្រីដុតរបស់គាត់ឆ្ងាញ់ណា អញ្ចឹង អានឹងត្រីដុតត្រីហៅត្រីដុតប្រចាំតកូលនារីសាច់សស្អាតវ័យក្មេងម្នាក់នេះគឺគាត់អត់ដឹងថាមានវិកលចរិតរឿងអីវិបត្តិស្នេហាក៏មិនដឹងរឿងបែកឆ្នាំក៏មិនដឹងទេប៉ុន្តែគាត់ទៅឈរនៅផ្លូវហ្នឹងគាត់លើកដុំថ្មលើកដុំអត់ដេញគប់គេនៅកន្លែងតំណងហ្មងបាទដល់ពេលលើកគប់យកគប់ឡើងគេក៏បានទេទូរស័ព្ទទៅប្រាប់ប៉ូលីសបង្កង់3ឲ្យមកមើលនារីស្រីស្អាតតិចតិចមើលបាទវាមិនបានចេះយកដុំអិតដេញគប់គេហ្នឹងវាស្អាតយ៉ាងនេះនេះបាទមានអាវធំខាងក្រៅទៀតប៉ុន្តែដល់ពេលឃើញគេមករួមច្រើនពេកដោះអាវចេញមើលបាទដោះអាវធំក្រៅចេញមើលទុកអាវខ្វៀលក្លៀកហ្នឹងមើលបាទយកម៉ាស់បាទគាត់សើចធម្មតាដល់ពេលប៉ូលីសគាត់សួរថាហេតុអីបានជានាងមកធ្វើអញ្ចឹងយកដុំថ្មយកដុំអិតមកគប់គេអញ្ចឹងហើយនាងឆ្លើយប្រាប់ថាខ្ញុំចង់ចូលប៉ុស្តិ៍ប៉ូលីសហើយប៉ូលីសគេថាអេមិនមានតែគេចង់ចូលប៉ុស្តិ៍ទូទស្សន៍ហើយជានាងមកចូលប៉ុស្តិ៍ប៉ូលីសគាត់ថាគាត់សប្បាយគាត់ចង់ឲ្យប៉ូលីសគាត់ចង់ឲ្យប៉ូលីសចាប់អាគេរុញទៅឲ្យចាប់ដល់ពេលអញ្ចឹងទៅគេសួរថានាងឈ្មោះអីហើយដល់ពេលនាងបានសួរគេវិញថាចុះពួកឯងឈ្មោះអីចាសួរខ្ញុំហ្នឹងដល់ពេលគេប្រាប់ថាខ្ញុំឈ្មោះកភឿងអញ្ចឹងមកខ្ញុំឈ្មោះកភឿងដែរបាទហើយប្រាប់ថាខ្ញុំឈ្មោះប្រុសស្អាតនាងថាខ្ញុំឈ្មោះស្អីស្អាតដែរ អញ្ចឹង បាទគាត់និយាយអញ្ចឹងហើយសួរថាផ្ទះនាងនៅណាមុនមកថានៅផ្ទះនៅផ្សារដើមថ្កូវកំពង់មូលផ្សារដើមថ្កូវដល់ពេលសួរចុះសួរឡើងហេមានកំពង់មូលផ្សារដើមថ្កូវផ្ទះខ្ញុំនៅកន្លែងអង្គុយហ្នឹងហើយគាត់និយាយអញ្ចឹងបាទដល់ប៉ូលីសគាត់ហួសចិត្តពេកមិនដឹងជាយកទៅឯណាឥឡូវនេះហើយដល់ពេលប៉ូលីសក៏សួរថាឥឡូវនាងប្រាប់ឲ្យត្រង់មកផ្ទះនាងនៅណាម្ដាយពុកនៅណាយើងឲ្យម៉ូតូឌុបជូននាងទៅយើងចេញលុយបាទដល់ពេលនាងថាអីលោកប៉ូលីសមើលសាច់ខ្ញុំផងសាច់ខ្ញុំសខ្ចីអញ្ចឹងសំជិះម៉ូតូឌុបដែរអីណាយ៉ាងហោចបំផុតក៏ឡានតាក់ស៊ីដែរតាក់ស៊ីម៉ែតដែរបើចង់ឲ្យខ្ញុំទៅណោះទូរស័ព្ទហៅឡានតាក់ស៊ីម៉ែតមកហៅមកខ្ញុំទៅគាត់ថាអញ្ចឹងអើយមើលបងប្អូនណាដែលគាត់មានបងប្អូនឬក៏កូនក្មួយរបស់ខ្លួនដែលនេះគាត់មិនដឹងជាយ៉ាងម៉េចទេគាត់ប្រហែលជាអាចបែកឆ្នាំក៏មិនដឹងបាទសរសៃប្រសាទវិបត្តិអីមួយក៏មិនដឹងហើយប៉ូលីសនោះគាត់ខំទៅជួយអង្វរសួរតាផ្ទះនៅណាអីណានេះធ្វើមិនដឹងមិននិយាយគ្នាហើយប៉ូលីសនោះបញ្ញាបរាយការទៅថ្នាក់លើសួរអត់ស្គាល់សោះមេអត់ស្គាល់សោះវាអត់និយាយអីតែហ្មងបាទហើយមេសួរថាអើមិនរៀងរើមិនអូនិយាយមកស្អាតនោះមេមេឯងបំជាមកមើលមើលមេអធិការខណ្ឌជាការមនរឿងហ្នឹងវាមិនទេរឿងហ្នឹងអត់តន្តនាទេមេដុំអត់ជាភ័ស្តុតាងនឹងស្រាច់ហើយចាំមិននាំគេទៅផ្ទះនាំទៅផ្ទះព្រមទៅហើយយករៀងរើមិនទៅកម្ពស់ប្រហែលម៉ែត្រអីប្រហែលម៉ែត្រប្រាប់ម៉ែត្រទេសឹងសួរម៉ែត្រសួរកម្ពស់កពោទៀតអញ្ចឹងបានថាមេប៉ុស្តិ៍គាត់ប្រាប់ថាមេអើយតាមពិតគ្នាសតិមិនគ្រប់ហើយឬក៏បែកឆ្នាំអីក៏មិនដឹងដែរតែបើនិយាយមករឿងសាច់ខ្ចីគឺខ្ចីហើយញោមចង់ញញោមទៀតទោះចង់ប្រើភាសាលោកទៀតបាទតាមពិតទៅអាណិតគួរអាណិតនាងទៅវិញទេណាតាមពិតលេងសើចតែគួរអាណិតនាងទៅវិញទេនាងមិនដឹងជាមានបញ្ហាអីដែលកើតឡើងហើយបើសិនជាសាច់ញាតិគាត់បានដឹងគាត់បានឃើញបានស្គាល់គួរតែយកនាងទៅព្យាបាលបាទបើសិនជាគាត់ញៀនខាងថ្នាំសូមគួរតែយកទៅយ៉ាដុំថ្មទៀតគាត់សើចញឹមរហូតនៅខាងនោះយកដុំថ្មចេញបាទយកដុំថ្មចេញបាទគួរតែយកទៅកន្លែងកែប្រែណាមួយឬក៏ទៅកន្លែងអប់រំណាមួយដើម្បីឲ្យនាងជាសះស្បើយពីជំងឺដែលវិកលចរិតឬក៏ជំងឺបែបនេះដែលកើតឡើងសម្រាប់នាងព្រោះនាងជាអ្នកស្អាតស្អំកូនអ្នកគ្រាន់បើដែរបើតាមមើលសាច់ឈាមណាបាទអញ្ចឹងគួរអាណិតដែរត្រូវយកទៅចិញ្ចឹមឲ្យព្យាបាលនាងផងទៅសាលាអត់ត្រូវយកទៅចិញ្ចឹមខ្ញុំបានយកទៅព្យាបាលនាងបានព្រោះមានពេទ្យពិសេសខ្ញុំស្គាល់ពេទ្យច្រើន។ បាទ ខ្ញុំក៏ស្គាល់ដែរតែឲ្យខ្ញុំវិញទៅ អាគួរគិតទៅបាទតោះបន្តទៅរឿងមួយទៀតបាទ ចាឥឡូវយើងចូលទៅរឿងគ្រោះថ្នាក់ចរាចរណ៍របស់យើងចាសម្រាប់នាងខ្ញុំគឺមានតែចរាចរណ៍ហើយគឺតាកូម៉ាបុកពីក្រោយ Vigo ពេញទំហឹងចាធ្វើការចរចាគ្នានៅកន្លែងកាត់ហេតុបញ្ចប់រឿងរថយន្តតាកូម៉ាពណ៌សបកលឹកចាពាក់ស្លាកលេខភ្នំពេញ 2B9404 បើកទៅបុកពីក្រោយរថយន្ត Vigo ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 2J4289 ពេញទំហឹងបណ្ដាលឲ្យក្រពឹតកាងក្រោយហើយរថយន្តបង្កសើយកបូលខាងមុខចាគ្រោះថ្នាក់ចរាចរណ៍នេះមិនបង្កឲ្យនរណាម្នាក់រងរបួសអីនោះទេគឺកើតឡើងនៅម៉ោង8:50នាទីយប់ថ្ងៃទី9កក្កដានៅតាមផ្លូវលេខ100ចានៅតាមផ្លូវលេខ1986ភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខហើយប្រភពព័ត៌មានពីអ្នកបើករថយន្ត Vigo បានឲ្យដឹងថារថយន្តរបស់គាត់នឹងគឺបើកស្របគ្នាជាមួយនឹងរថយន្ត Tacoma ក្នុងទិសដៅពីកាត់ទៅលិចខណៈដែលមកដល់ចំណុចខាងលើស្រាប់តែមានរថយន្តមួយគ្រឿងគឺបើកពីមុខរថយន្តរបស់គាត់ចាគាត់ក៏ជន់ហ្វ្រាំងបន្ថយល្បឿនទើបគាត់ជន់ហ្វ្រាំងបន្ថយបានន័យថារថយន្តខាងក្រោយទៀតជន់ហ្វ្រាំងបន្ថយល្បឿនតតគ្នាដែរចាស្រាប់តែរថយន្ត Tacoma បើកលឿនពេកជាងគេជាងឯងនឹងគាត់ចាប់អត់ទាន់ចាក៏ជ្រុលទៅបុកពីក្រោយពេញទំហឹងតែម្ដងបណ្ដាលឲ្យខូចខាតរថយន្តចាដែលនៅខាងមុខហើយក្រោយពេលដែលកើតហេតុខាងរថយន្តបង្កបានទូរស័ព្ទហៅក្រុមហ៊ុនធានារ៉ាប់រងធ្វើការដោះស្រាយបញ្ចប់រឿងនៅកន្លែងកើតហេតុទៅចាចាប់ហ្វ្រាំងតគ្នា ដោយសារតែគាត់បើកលឿនអញ្ចឹងហើយចាប់អត់ទាន់ទេបាទ ចាមួយរឿងទៀតនេះគឺតាកូម៉ាចាអ្នកបើកបររថយន្តតាកូម៉ាហ្នឹងគឺស្រវឹងបើកទៅបុកនឹងបង្កាន់ដៃស្ពានចាស់ព្រះមនីវង្សថ្មីហ្នឹងវាចអស់ពីផ្ទាំងដែរបរោះម្នាក់ហ្នឹងស្រវឹងស្រាបើករថយន្តតាកូម៉ាពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2V 3987បើកឆ្លងស្ពានព្រះមនីវង្សថ្មីក៏ជ្រុលចង្កូតទៅបុកនៅបង្កាន់ដៃស្ពានធ្វើឲ្យវាចអស់ពីផ្ទាំងអូបើសិនជាអត់នេះទេបាក់ធ្លាក់ចូលទន្លេ ចូលទន្លេ ចាហើយរថយន្តវិញគឺវិលខ្ញាល់មកជុំបើកបោកនឹងបង្កាន់ដៃស្ពាននោះដែរហេតុការណ៍នេះបានកើតឡើងនៅម៉ោង11:35នាទីយប់ថ្ងៃទី9កក្កដានៅលើស្ពានព្រះមនីវង្សថ្មីដែលស្ថិតនៅក្នុងភូមិព្រែកតនូសង្កាត់ចាក់អង្រែខណ្ឌមានជ័យហើយប្រភពព័ត៌មានបានឲ្យដឹងថារថយន្តតាកូម៉ាបើកបរដោយបរិះម្នាក់ស្រវឹងគឺបើកឆ្លងស្ពានព្រះមនីវង្សថ្មីពីលេខទៅកើតបានរេចង្កូតទៅបុកនៅបង្កាន់ដៃស្ពានហើយចាស់ធ្វើឲ្យរថយន្តនឹងវិលខ្ញាល់មួយជុំបោកនៅបង្កាន់ដៃស្ពានវាចអស់ពីផ្ទាំងចារថយន្តវិញគឺដាច់កង់ក្រោយខាងស្ដាំខ្ទាតចេញពីរថយន្តបាត់ចាហើយនឹងខូចខាតមុខចំហៀងខាងស្ដាំចានឹងបង្កាន់ដៃវិញគឺវាចអស់ពីផ្ទាំងរថយន្តដាច់កង់ក្រោយខាងស្ដាំខ្ទាតចេញពីរថយន្តនិងខូចខាតផ្នែកចំហៀងខាងស្ដាំដែរចាក្រោយពេលដែលកាត់ហេតុអ្នកជិះក្នុងរថយន្តបានរត់គេចខ្លួនបាត់អស់បន្សល់ទុករថយន្តដែលរងការខូចខាតត្រូវសមត្ថកិច្ចគាត់ស្ទូចជឿទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចា ទេបើឃើញរថយន្តនេះមិនមែនពីលិចទៅកើតទេពីកើតមកលិចតាព្រោះយើងឃើញក្បាលមកខាងស្ពានស្ពានអាកាស អញ្ចឹង បាទពីកើតមកលិចតែមានពីលិចមកកើតណាហើយឃើញមិញសិលាមិញតែពីលិចទៅកើតបាទអញ្ចឹងដោយសារតែគាត់ស្រវឹងខ្លាំងហើយគាត់បានបើកទៅបុកនឹងបង្កាន់ដៃស្ពានហើយសំណាងហើយបានស្ពានជួយបានបង្កាន់ដៃស្ពានជួយបាទម្ចាស់តាកុមារអើយបើសិនជាមិនបង្កាន់ដៃស្ពានជួយទេតើហើយក្នុងទលេហ្នឹងនោះក្រមហើយបាទ ចា បាទនេះដោយសារតែគាត់ស្រវឹងចឹងទេលោកអ្នកណាកុំឲ្យមានរូបមន្តគំរូបែបនេះកើតឡើងណាស្ពានបណ្ណាបណ្ណៃបើកទៅបុក បាទសំណាងហើយស្ពាននេះប្រកាន់ដៃមមបើសិនតែដូចប្រកាន់ដៃរនាំងដែកវិញប្រហែលជាអាចទៅដែរ នេះមិននាងដែក នាងដែកប៉ុន្តែនាងដែកយើងតាមផ្លូវវារៀងទុនជាងហ្នឹងចា បើនេះទៅធ្វើមមហើយបាទពពោះស្ពានឆ្លងកាត់ទលេមួយមួយបាទអញ្ចឹងចាំឲ្យខាងប៉ូលីសគាត់ធ្វើការដោះស្រាយជាមួយនឹងម្ចាស់រថយន្តទៅជាសំណងសងទៅលើការជួសជុលប្រកាន់ដៃស្ពានដែលខូចខាតបាទឥឡូវនេះលោកអ្នកខ្ញុំទាំងពីរអ្នកសុំពេលសម្រាប់បន្តិចសិនហើយតិចទៀតយើងនឹងវិលមកជួបគ្នាបន្តទៀតលោកអ្នកបាទ។